បាទអូនអានេះហើយអានេះហើយអានេះវាខូចបដាងក spool នេះអានឹងវាខូចខ្លាំងអានឹងទៅយើងដូរបដាងក spool នេះមកគ្រាប់អានឹងលែងលឺរាវរាវហើយស្ងាត់ហើយហើយយើងស្រួលប្រើជាងមុនហើយដែលលឺល្វីទៅកទឹះកទឹះតិចហ្នឹងអានឹងដោយសារមញងវារៀងរិចមញងវារៀងរិចបន្តិចតែយើងយកមកលេងបានអត់អីទេហើយអាបដាងដៃនេះដំបូងខ្ញុំគិតថាដូរឲ្យហ្នឹងខ្ញុំអត់បានដូរឲ្យទេដូរហើយប៉ុន្តែខ្លាចក្រែងថាវាអស់លុយច្រើនអីខ្ញុំលាងអាបដាងចាស់ហ្នឹងដាក់ប្រើវិញទៅបានដូចគ្នាណាលាងអាបដាងចាស់វានៅជាប់ហ្នឹងប្រើបានដូចគ្នាហើយវាស្ងាត់វិញហើយអត់អីទេបើដាក់បដាងនេះវាល្វីទៅលឺសូរោយកបដោយណាបាទហើយយើងល្វីទៅក៏បានដែរប៉ុន្តែវាលឺរោខ្លាំងពេកដល់យើងដូរបដាងនេះទៅវាស្ងាត់ហើយអញ្ចឹងអានឹងហើយបាទ។